សូមគោរពនិងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីសូមជួយគាំទ្រប្រុសសង្ហាទាំងពីររូបនឹងដំណាងកម្ពុជាទៅប្រកួតសម្រស់នៅលើឆាកអន្តរជាតិកម្ពុជាបានចាប់ផ្ដើមនាំយុវជនយុវតីខ្មែរជាច្រើនរូបយកទៅប្រកួតប្រជែងសម្រស់នៅលើឆាកអន្តរជាតិនិងមានការកោតសរសើរពីសំណាក់មហាជនចំពោះសម្រស់យុវជនយុវតីចំនួនថ្មីដោយទោះបីជាបេក្ខភាពដែលកម្ពុជាបញ្ជូនទៅពុំទាន់ទទួលបាននៅជ័យលាភីក្តីប៉ុន្តែកម្ពុជានៅតែជំរុញឲ្យមានការចេញទៅប្រកួតនៅក្រៅប្រទេសដើម្បីបង្ហាញនៅមុខមាត់ទង់ជាតិប្រទេសនៅលើឆាកអន្តរជាតិយ៉ាងណាមិញថ្មីៗនេះយើងតាម Facebook Team Cambodia បានធ្វើការបង្ហាញនៅបេក្ខភាពកម្ពុជាទាំងពីររូបដែលត្រូវនឹងតំណាងឲ្យកម្ពុជាចូលរួមការប្រកួតសម្រាប់លំដាប់ថ្នាក់ពិភពលោកផ្សេងៗគ្នានៅឆ្នាំ2018នេះតើបេក្ខភាពតំណាងកម្ពុជារូបណាដែលគិតថាខ្លាំងសម្រាប់លោកអ្នកតោះមកមើលនៅរូបភាពខាងក្រោមនេះយុវជនជាខៀងឆៃមានអាយុ20ឆ្នាំនិងកម្ពស់ 1.81 សង់ទីម៉ែត្រលោកនឹងតំណាងឲ្យកម្ពុជាចូលរួមការប្រកួត Master Universal Ambassador 2018ដែលនឹងចាប់ផ្ដើមប្រកួតនៅថ្ងៃទី18ដល់ថ្ងៃទី25ខែវិច្ឆិកាឆ្នាំ2018នៅក្នុងទីក្រុងចៃពាស់ប្រទេសឥណ្ឌាទី2លោកផែងពុតិស័កអាយុ22ឆ្នាំនិងកម្ពស់ 1.75 សង់ទីម៉ែត្រលោកនឹងតំណាងឲ្យព្រះរាជាណាចក្រកម្ពុជាចូលរួមប្រកួត Master United Continent 2018នៅទីក្រុងស៊ីបូប្រទេសហ្វីលីពីនចាប់ពីថ្ងៃទី16រហូតដល់ថ្ងៃ24ខែវិច្ឆិកានេះចាកំឡោះសង្ហាតំណាងកម្ពុជាពីររូបនឹងធ្វើការចូលរួមប្រកួតនៅលើឆាកអន្តរជាតិដោយមានការចូលរួមជាច្រើនប្រទេសទូទាំងពិភពលោកចាហើយដោយកំឡោះសង្ហាទាំងពីរទៅធ្វើការប្រកួតនៅពីរកម្មវិធីផ្សេងគ្នាទី1គឺនៅប្រទេសឥណ្ឌាទី2នៅប្រទេសហ្វីលីពីនហើយពួកយើងក៏សង្ឃឹមផងដែរថាពួកគាត់ទាំងពីរនេះអាចទទួលបានជ័យលាភីនៅក្នុងកម្មវិធីទាំងពីរនេះផងទៅចោះចា៎ហើយតើតោងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចា៎សូមអរគុណសូមគោរពលា